តើមានបងប្អូនណាទៀតដែលគិតថាឡាមីនយ៉ាម៉ាល់មិនអាចឈ្នះ Ballon d'Or ក្មេងប្រុសម្នាក់នេះនិយាយហាក់ដូចជាអួតបន្តិចប៉ុន្តែការនិយាយរបស់គេគឺគេធ្វើបានយប់មិញនេះសុទ្ធពីរគ្រាប់ទៀតហើយជួយឲ្យក្រុមបាល់ទាត់ជម្រើសជាតិកូជុលអេស្ប៉ាញកក់កៅអីទៅកាន់ការប្រកួតនៅក្នុងវគ្គផ្ដាច់ព្រាត់ UEFA Nations League ត្រូវជួបជាមួយបញ្ចខែលប៉ុកទុយហ្គាល់ការប្រកួតជួបគ្នានៅក្នុងព្រឹត្តិការណ៍យូរ៉ូក៏ឡាមីនយ៉ាម៉ាល់អាចទាត់បញ្ចូលទីជាមួយនឹងក្រុមបាល់ទាត់បារាំងមកជួបគ្នាការប្រកួត UEFA Nations League នេះគឺបន្តទាត់បញ្ចូលទីបន្ថែមទៀតនិយាយទៅរដូវកាលនេះគឺអេមបាប៉េបាទគឺទក់សាច់នឹងឡាមីនយ៉ាម៉ាល់គ្រប់ព្រឹត្តិការណ៍ទាំងការប្រកួតនៅក្នុងក្លឹបទាំងការប្រកួតនៅក្នុងជម្រើសជាតិគឺញាក់សាច់តែម្ដងបាទគឺឡាមីនយ៉ាម៉ាល់ផ្ដួលអេមបាប៉េស្ទើរតែគ្រប់ព្រឹត្តិការណ៍ទាំងអស់មិនមានអ្វីប្រកែកទៀតទេបងប្អូនយើងបាទឡាមីនយ៉ាម៉ាល់គេជាបេក្ខភាពឈានមុខគេក្នុងការឈ្នះពានរង្វាន់បាល់មាស Ballon d'Or ហើយស័ក្តិសមជាកីឡាករដ៏ល្អបំផុតមួយនៅក្នុងពិភពលោកនាពេលបច្ចុប្បន្នជាក្មេងវ័យ17ឆ្នាំប៉ុន្តែមានទេពកោសល្យមានសមត្ថភាពត្បិតតែសម្ដីយ៉ាងខ្លុសបន្តិចប៉ុន្តែគេនិយាយគេហ៊ានធ្វើគេធ្វើបានយប់មិញនេះគឺឡាមីនយ៉ាម៉ាល់នៅតែបង្ហាញទម្រង់លេងបានយ៉ាងល្អទាត់ពីរគ្រាប់ពេលនាទីមួយគ្រាប់នឹងការបញ្ជូនបាល់អូសអូសបាល់ទៅទាត់ទីបានមួយគ្រាប់ទៀតពិតជាមិនធម្មតាទេអញ្ចឹងគឺអេស្ប៉ាញត្រូវជួបប៉ុកទុយហ្គាល់មានរឿងត្រូវនិយាយគ្នាទៀតហើយបាទកុមារាដែលលីអូណែលមេស៊ីធ្លាប់3កាលពីប្រហែលឆ្នាំមុនឥឡូវនេះត្រូវជួបជាមួយនឹង God Cristiano Ronaldo ហើយនៅក្នុងការប្រកួតវគ្គផ្ដាច់ព្រាត់នៅឯប្រទេសអាល្លឺម៉ង់អញ្ចឹងបងប្អូនយើងរងចាំតាមដានទាំងអស់គ្នាចាំមើលថាតើការជួបគ្នាជាមួយនឹងក្រុមជម្រើសជាតិកូជុលអេស្ប៉ាញរវាងអេស្ប៉ាញជាមួយនឹងប៉ុកទុយហ្គាល់នឹងទៅជាយ៉ាងណាប៉ុន្តែអ្វីដែលសំខាន់យប់មិញនេះខ្ញុំមិនអាចប្រកែកបានទេគឺអេស្ប៉ាញល្អខ្លាំងណាស់ការប្រកួតយប់មិញនេះគឺមានដល់ទៅប្រមាណជាបាទ9គ្រាប់អេស្ប៉ាញសុទ្ធបាទ5គ្រាប់បារាំងសុទ្ធ9គ្រាប់អេស្ប៉ាញសុទ្ធ4គ្រាប់4ទល់នឹង0លើបារាំងដោយគ្មានគ្រាប់បាល់តមួយគ្រាប់ទេចុងក្រោយបារាំងតបតតតរហូតមកដល់ចុងម៉ោង90បូក5គឺបារាំងរកបាន4គ្រាប់មកវិញប៉ុន្តែយ៉ាងណាគឺអេស្ប៉ាញ5គ្រាប់នៅតែឈ្នះកក់កៅអីវគ្គផ្ដាច់ព្រាត់នៃពានរង្វាន់ UEFA Nations League ហើយមានបងប្អូនយើងជាច្រើនគឺយកបារាំងច្រើនបាទប៉ុន្តែអ្វីដែលបងប្អូនយើងជ្រើសរើសនោះគឺបានខកចិត្តដោយសារតែបារាំងមិនអាចឈ្នះក្រុមជម្រើសជាតិបាទអេស្ប៉ាញនោះទេអញ្ចឹងតាមដានបន្តទៀតចាំមើលថាតើឡាមីនយ៉ាម៉ាល់អាចជួយអេស្ប៉ាញឈ្នះពានរង្វាន់ UEFA Nations League ផ្ដួលប៉ុកទុយហ្គាល់បានឬយ៉ាងណាឬក៏ប៉ុកទុយហ្គាល់អាចឈ្នះ UEFA Nations League ជាលើកទី2នៅក្នុងប្រវត្តិសាស្ត្រអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូនេះកុំភ្លេចជួយ share ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយ។